ខូចខាតមួយខ្នងផងដែរបាទអញ្ចឹងមានអីមានតែសងគេទៅបាទអាផ្ទះខ្លួនឯងនឹងក៏ឆេះអស់ត្រូវសងផ្ទះគេមួយខ្នងទៀតបាទបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា